សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបានតម្រង់ប្រិយមិត្តទៅជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាក្រោយពេលដឹងថាម្ដាយពេជ្រសូលីកាជាឃាតករនោះមានអីសុភ័ក្រកុសមាដាក់មួយឃ្លាថាតាមឯដឹងកាន់តែច្បាស់តើកញ្ញាសុភ័ក្រកុសមាបានដាក់មួយឃ្លាទៅលើរឿងរ៉ាវនេះមានន័យអ្វីនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel ខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe និង Like ឲ្យ Channel ខ្ញុំម្នាក់មួយផងចា៎ការពិភាក្សាព្រឹកមិញនេះមានករណីមួយបានឡើងលើស្ត្រីម្នាក់មានវ័យ50ឆ្នាំនៅក្នុងបុរីមួយកន្លែងដែលស្ថិតនៅចាក់អង្រែក្រោមខណ្ឌមានជ័យកាលពីល្ងាចថ្ងៃទី12ខែមករាឆ្នាំ2020នោះសមត្ថកិច្ចបានឲ្យដឹងថាឃាតករគឺជាម្ដាយបង្កើតរបស់កញ្ញាពេជ្រសូលីកាតារាចម្រៀងយោងតាមប្រភពពីក្រុមគ្រួសាររបស់ស្ត្រីជនរងគ្រោះបានឲ្យដឹងថានៅថ្ងៃទី12ខែមករាឆ្នាំ2020ពួកគាត់បានទូរស័ព្ទទៅរកស្ត្រីរងគ្រោះតែមិនមានអ្នកលើកឡើយលោកដល់វេលាម៉ោងជិត3រសៀលថ្ងៃដដែលមានគេទូរស័ព្ទមកប្រាប់ថាម្ចាស់ចាម្ចាស់លេខនេះបានដេកស្លាប់នៅក្នុងផ្ទះបាត់ទៅហើយធ្វើឲ្យពួកគេភិតភ័យនិងបាននាំគ្នាទៅផ្ទះកើតហេតុក៏បានឃើញស្ត្រីរងគ្រោះស្លាប់ពិតមែនប្រភពបានបន្តទៀតថាភ្លាមៗនោះពួកគាត់ក៏បានរាយការណ៍ទៅសមត្ថកិច្ចហើយសមត្ថកិច្ចបានដឹកនាំកម្លាំងចុះទៅដល់ទីតាំងកើតហេតុរួចបានធ្វើកុសលវិច័យហើយបញ្ជាក់ថាសពគឺត្រូវបានសម្លាប់ដោយសារថប់ដង្ហើមដោយសារគេយករបស់មួយសង្កត់ពីលើមុខរហូតដល់ផុតដង្ហើមប្រភពបានបន្តទៀតថាកន្លងមកស្ត្រីជនរងគ្រោះឧស្សាហ៍មានចំណោះជាមួយមិត្តមិត្តភ័ក្តិដែលត្រូវជាម្ដាយរបស់កញ្ញាពេជ្រសូលីកាដែលពួកគាត់តែងតែរស់នៅជាមួយគ្នាញឹកញាប់ណាស់ភ្លាមនោះកម្លាំងសមត្ថកិច្ចបានកោះហៅស្ត្រីជាម្ដាយរបស់កញ្ញាពេជ្រសូលីកាទៅសាកសួរនៅអធិការដ្ឋាននគរបាលមានជ័យចំណែកចាស្ត្រីរងគ្រោះត្រូវបានប្រកុលទៅឲ្យក្រុមគ្រួសារធ្វើបុណ្យតាមប្រពៃណីយ៉ាងណាមិញចំណែក Facebook របស់កញ្ញាសុភ័ក្រកុសមាវិញក៏បានបង្ហោះសារមួយថារឿងម្ដាយជារឿងរបស់ម្ដាយរឿងហេតុអ្វីចាំបាច់ដាក់រូបគាត់ដែរអាចគិតទេថាមានប៉ះពាល់ខ្លាំងណាស់ចំពោះគាត់ភាកច្រើនមានតែម្ដាយនាំលៀបនាំជ័យជូនកូនចុះហេតុអ្វីអ្នកមីងធ្វើបែបនេះធ្វើឲ្យកញ្ញាពេជ្រសូលីកាមានរូបចានៅក្នុងរឿងនេះដែរចាសូមចំពោះអត្ថបទព័ត៌មានតកតងទៅនឹងរឿងរ៉ាវនេះសូមបញ្ជាក់ផងដែរថាសុភ័ក្រកុសមាគាត់មានអារម្មណ៍ក៏ដូចជាការគិតផ្ទាល់ខ្លួនរបស់គាត់គាត់មិនចង់ឲ្យមានដាក់រូបកញ្ញាពេជ្រសូលីកាទេរឿងម្ដាយគឺរឿងម្ដាយរឿងកូនគឺរឿងកូនសូមគំនាំពេជ្រសូលីកាឲ្យពេជ្រសូលីកាមានរឿងពិបាកចិត្តច្រើនពេកព្រោះកញ្ញាពេជ្រសូលីកាពេលនេះកំពុងតែពពោះផងចាដូច្នេះតបតព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់សុភ័ក្រកុសមាដែលមានចាចំណាប់អារម្មណ៍ទៅលើរឿងរ៉ាវរបស់ពេជ្រសូលីកាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀត
សូមប្រិយមិត្តចុចចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា